ក៏បានកោតសរសើរបងស្រីវនាងខាងមែនតើបងស្រីវនាងពិតជាអស្ចារ្យខ្លាំងណាស់ហើយទូប្រយើងក៏ថាគឺនាងត្រូវការមនុស្សប្រុសបែបណាទៀតតើបើសិនជានាងត្រូវការមនុស្សប្រុសដែលមានសាច់ដុំធំអីគឺនាងអាចប្រាប់ខ្ញុំបានខ្ញុំនឹងនាំមិត្តភក្តិរបស់ខ្ញុំមកឲ្យហើយនាងក៏ថាខ្ញុំមិនត្រូវការនោះទេតែមកជំនួយការក៏បានដែរយើកាមេរ៉ាសុវត្ថិភាពឋានតាំងពីដើមមកដល់ចប់គឺលោកគឺមិនដែលតែតាំងជាមួយអ្នកនាងលីនម្នាក់នោះទេព្រោះគឺអ្នកទាំងពីរនាក់គឺគ្រាន់តែរួមសហការធ្វើការជាមួយគ្នាតែប៉ុណ្ណោះប៉ុន្តែគាត់មិនបានទៅរវល់ជាមួយនាងនោះទេគឺអ្នកនាងគឺមើលកាមេរ៉ាសុវត្ថិភាពក៏យល់ដែរខ្ញុំមកបានតាក់ទងទៅអ្នកកសែរួចហើយប៉ុន្តែគឺពួកគេបានថាធ្វើបែបនេះទៅព្រោះតែចង់បានអ្នកមើលតែប៉ុណ្ណោះគឺគេចង់បានល្បីតែប៉ុណ្ណោះគឺគេមិនបានគឺចង់បានអ្វីផ្សេងទៀតនោះទេយ៉ាងណាក៏គាត់នៅតែជាបងប្រុសល្អរបស់ខ្ញុំដែរតែមកគឺពួកគេទាំងពីរនាក់ក៏បាននាំគ្នាសម្រុះសម្រួលគ្នាដើម្បីត្រូវគ្នាវិញទៅហើយបងប្រុសរបស់គេក៏បានសុំទៅប្រពន្ធរបស់គេខ្លាំងមែនទែននៅរឿងការឡើងទាំងអស់គឺដោយសារតែគេអញ្ចឹងហើយគឺគេមិនចង់ឲ្យប្រពន្ធរបស់គេខូចចិត្តនោះទេខ្ញុំមកគ្មានចិត្តនឹងអ្នកណានោះទេតែមកគឺគេក៏បានថាគឺលោនិយាយព្រោះខ្លាំងណាស់តែគឺមិនគួរណាជឿនោះទេតែមកគឺគេក៏បានលើកជង្គង់ហើយក៏បានថាគឺខ្ញុំគឺសុំស្បាត់បានគឺខ្ញុំគឺស្រឡាញ់តែនាងម្នាក់គាត់ហើយគឺខ្ញុំមិនដែលតែតាំងជាមួយអ្នកណាទៀតនោះទេគឺខ្ញុំទៅធ្វើការនៅក្រៅប្រទេសគឺខ្ញុំបញ្ញាមកផ្ទះខ្លាំងណាស់ពេលដែលខ្ញុំមកដល់ភ្លាមស្រាប់តែគឺខ្ញុំឃើញតែសមុទ្រលេងលះមួយគាត់អញ្ចឹងហើយគាត់ធ្វើខ្ញុំគឺទុនដៃទុនជើងគ្មានកម្លាំងដើម្បីរស់បន្តទៀតនោះទេគឺខ្ញុំអស់សង្ឃឹមរលីងក្នុងជីវិតដែលលោកនិយាយជារឿងពិតមែនទេតែមកគឺគេក៏បានណាគឺងើបឡើងភ្លាមគេថាគឺមិនជឿសាស្ត្រាបេះដូងរបស់ខ្ញុំទៅគឺខ្ញុំគឺមិនស៊ើស្រួលខ្លួននោះទេតាំងពីមកពីប្រទេសក្រៅវិញគឺខ្ញុំកេងមិនបានញ៉ាំមិនបានគឺធ្វើឲ្យខ្ញុំមកឈឺហើយពេលនេះខ្ញុំនៅមិនទាន់ស្រួលខ្លួននោះទេមិនសិនជានាងមិនជឿទេគឺនាងសាលបងគឺស្ទាបមើលទៅថាខ្ញុំកំពុងតែក្តៅខ្លួនតែមកគឺគេក៏បានដៃប្រពន្ធរបស់គេដើម្បីទៅស្ទាបដាំទ្រូងរបស់គេថាមើលទៅបងប្រុសពិតជាគួរអាចារ្យខ្លាំងមែនទែនហើយប្តីរបស់នាងក៏បានថាកុំសម្លឹងមើលបងប្រុសខ្ញុំអីគឺបញ្ញាមើលខ្ញុំមកចង់សាក់លបងមើលដែរមែនទេអញ្ចឹងគឺបញ្ញាមកតែមកគឺគេបានថាឲ្យរបស់គេដើម្បីប្រពន្ធរបស់គេស្ទាបងើដូចបងស្រីរបស់គេដែរទៅតែមកគឺនាងក៏បានណាគឺចង់ដឹងថាដាំទ្រូងនឹងក៏ក្តៅឬអត់ស្រាប់តែបងប្រុសគេនោះកំពុងតែគឺតែស្រួលខ្លួនរហូតទៅស្លាប់តែម្ដងហើយគេថាតើការរឿងអ្វីឡើងទៅហេតុអ្វីក៏បែបនេះគឺបងស្រីគឺបញ្ញានាំគាត់ទៅមន្ទីរពេទ្យភ្លាមទឹកខ្ញុំសុំទៅជាមួយនឹងបងដែរគឺឯនៅមើលបងស្រីខ្ញុំនៅទីនេះហើយតែមកគឺគាត់ក៏បាននាំសុំឲ្យគាត់ដើម្បីទៅប្រយើងថាមិនអីនោះទេទុកឲ្យនាងជាអ្នកខ្ញុំជាអ្នកមើលទៅចាស់គឺនាងក៏ថាគឺបើសិនជាខ្ញុំមកឃើញបងស្រីរបស់ខ្ញុំនៅក្បែរគឺខ្ញុំមកគេមិនលក់នោះទេគឺខ្ញុំមិនអាចនៅទីនេះបាននោះទេខ្ញុំត្រូវទៅតាមបងស្រីខ្ញុំទៅមន្ទីរពេទ្យដែរសិនតែមកទូប្រយើងគឺមិនប្រឹងឲ្យប្រពន្ធរបស់គេទៅនោះទេក៏បានចាប់ដៃនាងជាប់ហើយក៏បានគឺច្រើននាងទៅវិញទៅតែមកគឺគេក៏បាននិយាយជាមួយនឹងនាងថាគឺស្វាមីភរិយានោះតែយល់ចិត្តគ្នាតែប៉ុណ្ណោះក៏បើសិនជាយើងទៅគឺប្រកាសជាធ្វើឆ្អឹងទៅតឹងករបស់គេជាមិនខាននោះទេហើយនាងក៏សួរថាតើអញ្ចឹងតើខ្ញុំទៅទីណាទៅហើយទូប្រយើងក៏ថាគឺយើងទៅផ្ទះជាមួយនឹងគ្នាទៅគឺពួកយើងក៏ត្រូវទៅផ្ទះដែរគឺយើងគឺជាប្តីប្រពន្ធនឹងគ្នាគឺនាងបាត់ទៅយូរមកហើយអញ្ចឹងគឺខ្ញុំទៅតែមានរឿងអ្វីដើម្បីចាត់ការជាមួយនឹងនាងខ្លះគឺនាងមិនសិនជាមិនស្ដាប់វិជាខ្ញុំទេតែមកនាងក៏ថាខ្ញុំមកកេងលក់ហើយខ្ញុំកេងលក់ហើយខ្ញុំមកស្ដាប់មិនលឺនោះទេមិនតែមកទូប្រយើងក៏ថាគឺនាងអាចសប្បាយចិត្តបានគឺលើកនេះគឺខ្ញុំនឹងឲ្យនាងតូចម្នាក់នេះគឺនឹងមានពេលវេលាដើម្បីគេងខ្លះគឺខ្ញុំមិនឲ្យនាងលំបាកទៀតនោះទេអូខេក៏បានប្របួរប្រពន្ធរបស់គេដើម្បីទៅផ្ទះជាមួយនឹងគ្នាស្រាប់តែស្រីស្នេហ៍របស់បងប្រុសគេក៏បានត្រឡប់មកពីប្រទេសក្រៅវិញគេក៏ថាខ្ញុំត្រឡប់មកប្រទេសលើកនេះគឺខ្ញុំត្រូវតែយករបស់ខ្ញុំមកវិញឲ្យបានទាំងអស់គឺខ្ញុំមិនឲ្យអ្នកណាដណ្ដើមយករបស់ខ្ញុំទៅនោះទេមកនាងក៏បានព្យាយាមមកខលទៅបងប្រុសរបស់ទូប្រយើងតែមកគឺនាងក៏បានថាគឺលើកនេះគឺខ្ញុំមិនឲ្យគឺលោកក៏រួចពីកណ្ដាប់ដៃរបស់ខ្ញុំនោះទេហើយនាងក៏បានខលទៅបងប្រុសរបស់ទូប្រយើងឲ្យស្រាប់តែខលទៅគឺគ្មានអ្នកណាគឺទទួលនោះទេគេក៏បានបិទទូរស័ព្ទរបស់នាងចោលគឺនាងក៏បានតាក់ទងទៅយ៉ាងណាក៏តាក់ទងទៅបញ្ចូលនោះដែរហើយនាងក៏បានផ្ញើសារទៅម្ដងពេលដែលនាងផ្ញើសារទៅស្រាប់តែគឺសាររបស់នាងក៏បានលូតក្រហមនាងក៏ថាហេតុអ្វីក៏ដល់ថ្នាក់គឺបិទទូរស័ព្ទរបស់ខ្ញុំគឺឈប់តាក់ទងខ្ញុំទៀតផងឬមួយក៏ដោយសារតែថ្មីដៃនាងម្នាក់ហ្នឹងគឺខ្ញុំនឹងចាត់ការជាមួយនឹងនាងខ្ញុំមិនឲ្យនាងដណ្ដើមយករបស់ខ្ញុំទៅបាននោះទេតែមកនាងក៏បានតាក់ទងទៅម្ដាយរបស់ពួកគេម្ដងគេក៏បានថាសួស្ដីអ៊ំស្រីគឺថ្ងៃនេះខ្ញុំតែមកពីប្រទេសក្រៅពេញអញ្ចឹងហើយគឺខ្ញុំចង់អញ្ជើញអ៊ំស្រីទៅញ៉ាំបាយជាមួយនឹងគ្នាតែអ៊ំស្រីមានពេលវេលាសម្រាប់ខ្ញុំឬអត់តែមកគឺគាត់ក៏បានឆ្លើយយកព្រមជាមួយនឹងនាងទៅនាងក៏បានបិទទូរស័ព្ទទាំងមានក្តីសង្ឃឹមតែម្ដងតែមកគឺនាងក៏បានពេលវេនតារបស់នាងហើយនាងក៏បានថាគឺជាវេននាងក៏គិតថានាងគឺមានអតាស៊ីវិលតែមួយសន្លឹកសោះគឺនាងអាចគិតថានាងនឹងអាចគ្រប់គ្រងគ្រួសារមួយនឹងបានសោះគឺខ្ញុំប្រកាសជាដំណាំយកមកវិញឲ្យបានជាមិនខាននោះទេតែមកនាងក៏បានទៅរកទីកន្លែងដែលនាងណាត់ជួបជាមួយនឹងអ៊ំស្រីម្នាក់នាងក៏ថាអ៊ំស្រីគឺនេះគឺជាកាដូដែលខ្ញុំបានតាំងចិត្តទិញមកពីប្រទេសក្រៅគឺតាំងចិត្តចំពោះអ៊ំស្រីគឺខ្ញុំបានគឺខំវិញមកពីប្រទេសក្រៅទៀតផងស័ក្តិសមជាមួយនឹងកិត្តិយសអ៊ំស្រីខ្លាំងណាស់មកតែមកគាត់ក៏បានថាគឺមិនចាប់ឲ្យមានកាដូអ្វីក៏បានដែរគឺគ្រាន់តែឯងគឺមកប្រទេសនេះដើម្បីអភិវឌ្ឍប្រទេសនេះឲ្យរីកចម្រើនទៅហើយនាងក៏ថាគឺពេលនោះគឺខ្ញុំទៅប្រទេសក្រៅដើម្បីទៅរៀនសូត្របន្ថែមប៉ុន្តែអាឈឺប្រកាសជាខឹងខ្ញុំជាមិនខាននោះទេខ្ញុំទៅមិនបានប្រាប់គេគឺអាឈឺគឺនៅក្នុងចិត្តរបស់គេប្រកាសជានៅមានឯងជាមិនខាននោះទេឈឺស្រៀងនឹងឯងអញ្ចឹងគឺជារករបស់គេគឺមិនប្រែប្រួលនោះទេមែនឬអត់អ៊ំស្រីតែមកគេថាគឺមែនឬអត់ហើយគេក៏បាននិយាយថាគឺប្រកាសជាគេភ្លេចខ្ញុំហើយមកទៅព្រោះអីគឺគេមានប្រពន្ធហើយតែពួកគេនៅមិនទាន់លែងលះគ្នានោះទេហើយម្ដាយរបស់គេថានៅបន្តិចទៀតគឺពួកគេប្រកាសជាលែងលះគ្នាជាខាងនោះទេគឺពួកឯងគឺទាំងពីរនាក់គឺស័ក្តិសមជាមួយនឹងគ្នាជាងព្រោះអីគឺពួកឯងទាំងពីរនាក់គឺមានចរិតដូចគ្នាខ្លាំងណាស់
តើមកនាងក៏បាននិយាយថាអ៊ំស្រីគឺនៅក្នុងច្រើនឆ្នាំមកនេះគឺខ្ញុំមិនដែលភ្លេចអាចជើងនោះទេតែមកគឺគេក៏ថាគឺឯងគឺដូចជាអាចជើងអញ្ចឹងខ្ញុំក៏គិតថាគឺអាចជើងក៏នៅមិនអាចទេបំភ្លេចឯងបានដែរអញ្ចឹងគឺពួកឯងប្រកាសជាមានថ្ងៃត្រូវគ្នាវិញជាមិនខាននោះទេហើយនាងក៏ចាប់ផ្ដើមមានសង្ឃឹមទៅមកគឺម្ដាយរបស់គេក៏បានយកម៉ូតមួយឲ្យទៅនាងគាត់ក៏បានគិតថាបើសិនជាឯងអាចយកឈ្នះកម្មវិធីគឺបង្ហាញម៉ូតមួយនេះបានគឺឯងប្រកាសជាយកឈ្នះចិត្តរបស់គេបានជាមិនខាននោះទេអញ្ចឹងហើយគឺឯងគួរតែធ្វើឲ្យពីសមត្ថភាពទៅហើយនាងក៏បានអរគុណណាស់ថាអ៊ំស្រីខ្ញុំអរគុណអ៊ំស្រីច្រើនហើយដែលអ៊ំស្រីបានជួយខ្ញុំបន្ទាប់មកពីអ្នកប្តីប្រពន្ធនេះវិញកំពុងតែដោះស្រាយគ្នានៅមិនទាន់ចំនោះទេគេក៏បាននិយាយថាគឺរឿងដែលយល់ច្រឡំនឹងគ្នាគឺបានដោះស្រាយរួចហើយប៉ុន្តែគឺលោកមិនបានគិតរឿងទាំងអស់ហ្នឹងប៉ុន្តែគឺអ្នកផ្សេងគឺគេគិតថាគឺពួកយើងប្រកាសជានៅមានបញ្ហាទេជាមិនខាននោះទេគឺខ្ញុំគិតថាគឺនាងប្រកាសជាមិនប្រឹកដោះលែងលោកទៅនោះទេមែនហើយបងស្រីថាគឺខ្ញុំសុំសន្យាគឺតើគឺមិនអាចមានរឿងអ្វីកើតឡើងដូចលើកនេះទៀតនោះទេខ្ញុំសុំសន្យាដល់កិត្តិយសរបស់ខ្ញុំតែមកគឺគេក៏បានមានសង្ឃឹមបន្តិចហើយតែមកគឺពួកគេក៏បានយល់ស្របគ្នាគេក៏បានចុះកិច្ចសន្យាដើម្បីឲ្យនឹងយកกระดาษមួយនេះទុកសិនបើសិនជាថ្ងៃនៅអនាគតគឺលោកនឹងប្រែប្រួលគឺខ្ញុំនឹងបញ្គល់กระดาษនេះឲ្យទៅពួកលោកទាំងពីរបងប្អូននឹងទៀតតែគឺគេក៏បានយកกระดาษហ្នឹងទៅវិញហើយប្តីរបស់គេក៏បានគឺត្រេកអរខ្លាំងមែនទែនអរគុណប្រពន្ធរបស់គេទៅ